بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងចំណោមសមាសភាពដែលស្ត្រីដែលត្រូវបានគេហាមរៀបការជាមួយជាអមតៈនោះគឺដោយសារស្ត្រីនោះខ្លាយទៅជាពោះមួយនិងបរោះនោះតាមរយៈនៃការបំបៅឬក៏បរោះនោះខ្លាយទៅជាពោះមួយរបស់ស្ត្រីនោះតាមរយៈនៃការបំបៅបើដោះតែមួយការហាមនេះគឺប្រៀបបើដូចជាការហាមជាពុយមួយពោះមួយបកើតផងដែរដោយដែលនប៊ីយើងមូហាម៉ាឌុនសុសឡាមលោកបានមានប្រសាសន៍ថាយុះរ៉មូប៊ីររ៉ដាអ៍ម៉ាយុះរ៉មូមីនណាសាប់មានន័យថាអ្វីដែលគេហាមរៀបអភិភិភិយដោយសារការបំបៅវាដូចជាការហាមរៀបអភិភិភិយដោយសារការដោយសារជាប់សាច់សារលហិតដែរមានពុះមួយដែរចឹងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមនេះគឺបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាកាលណាបរិះនឹងស្ត្រីនោះខ្លាយទៅជាពុះមួយនឹងគ្នាតាមរយៈនៃការបំបៅហើយនោះអ្នកទាំងពីរមិនអាចរៀបការជាមួយនឹងគ្នាបានដោយដែលជាប់ចំពោះមួយបង្កើតផងដែរដូច្នេះយើងអាចនិយាយថាម្ដាយនៃការបំបៅហារ៉ាមលើយើងបងបងប្រុសស្រីឬបងប្អូនស្រីដែលសារការបំបៅគឺហារ៉ាមលើរូបយើងផងដែរពោះមួយស្រីដែលសារការបំបៅក៏ហារ៉ាមលើរូបយើងកូនស្រីដែលសារការបំបៅក៏ហារ៉ាមលើរូបយើងដូចគ្នាដែរកូនរបស់ក្មួយដោយសារការបំបៅក៏ហារ៉ាមម្ដាយមីងដោយសារការបំបៅក៏ហារ៉ាមម្ដាយមីងខាងឪពុកម្ដាយខ្ញុំខាងម្ដាយគឺដូចគ្នាគឺដោយសារការបំបៅគឺខ្លាយទៅជាហារ៉ាមនៅក្នុងលក្ខខណ្ឌនៃការឬក៏ស្ត្រីដែលខ្លាយទៅជាពោះមួយដោយសារការបំបៅនេះមានលក្ខខណ្ឌមានន័យថាมันអាចថាបំបៅចំនួនប្រមាណដងឬក៏រយៈពេលនៃការបំបៅនោះគឺត្រឹមកម្រិតប្រមាណឆ្នាំมันអាចថាបើកទូលាយទេប៉ុន្តែមានការលើកឡើងថាការបំបៅនេះត្រូវមានលក្ខខណ្ឌហើយពេលណាដែលคล้ายទៅជាពោះមួយស្រីម្ដាយមីងឬក៏កូនស្រីគឺត្រូវមានគ្រប់លក្ខខណ្ឌបានคล้ายទៅជាហាមដោយសារការបំបៅជាងយើងមើលការលើកឡើងរបស់អ៊ុលម៉ាថាលក្ខខណ្ឌទី1ក្នុងចំណោមលក្ខខណ្ឌនៃការបំបៅគឺការបំបៅនេះត្រូវតែមានចំនួនចាប់ពី5ដងឡើងទៅមានន័យថាបើក្រោមពី5ដងហើយនឹងខុសរយៈពេលវាទៀតគឺការបំបៅនោះមិនចាត់ទុកជាការបំបៅមួយដែលនាំឲ្យប៉ះពាល់ដល់ការហាមនោះទេអញ្ចឹងមានន័យថាចាប់ពី5ដងឡើងទៅដោយយោងទៅតាមអ្វីដែលនាំមកដោយអ្នកស្រីស្ទីអាសាររ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីបានរំលឹកនៅក្នុងការលើកឡើងរបស់អ្នកស្រីអំពីស្ថានភាពដំណើររឿងនៃការបំរាមសម្រាប់ការបំបៅនេះថាអានហូកានហ្វីម៉ាអានហ្សាឡាមីនអល់កូរអានហ្វីម៉ាអុនហ្សាឡាមីនអល់កូរអាន10រ៉ាដាតយុហរមណាធុំមានុសិខណាប៊ី5ម៉ាលូម៉ាតមានន័យថាពិតណាស់ដំបូងឡើយអ្វីដែលអល់ឡោះជាម្ចាស់បញ្ចុះនៅក្នុងគម្ពីរអល់កូរអានគឺបំរាមនេះតាល់តែ10ដងនៃការបំបៅមានន័យថាតាល់តែ10ដងឆ្អែតនៃការបំបៅពេលនោះគឺហារ៉ាមខ្លាយទៅជាហារ៉ាមមានន័យថាខ្លាយទៅជាកូនមិនបំបៅទៅហើយកូនរបស់ម្ដាយនេះបំបៅហើយបន្ទាប់មកគេក៏មានគេក៏លុបច្បាប់10នេះចេញទុកតែ5ប៉ុណ្ណោះឯង
នេះគឺជាប្រសាសន៍របស់ឬក៏ជាការលើកឡើងរបស់អ្នកស្រីស្ទះសារ៉ាឌីអាឡោះអានហាជុំវិញច្បាប់នៃការបំបើឬក៏លក្ខខណ្ឌនៃការបំបើលក្ខខណ្ឌទី1អញ្ចឹងជារួមមកវិញថាចំនួននៃការបំបើនេះដែលចាត់ទុកថាបំបើនឹងវាប៉ះពាល់ដល់ការហារ៉ាមឬក៏បំរាមនោះលុះត្រាតែ5ដងឡើងទៅលើចំនួន5ដងឡើងទៅលើហើយក្នុងមួយដងមួយដងនេះគឺមានការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមថាគឺមួយពាក្យថាមួយដងវាតល់តែមួយឆ្អែតក្មេងនឹងហើយការតែមួយឆ្អែតរបស់ក្មេងនេះគឺមានការបកស្រាយទៀតថាតល់តែក្មេងនឹងវាអឹមវាដាក់មាត់វាចូលទៅហើយវាអឹមដោះស្ត្រីនឹងទៅរហូតដល់ខ្លួនវាខ្លួនឯងនឹងគឺឈប់មានវាដកមាត់វាចេញមកអានឹងបានហៅថាម្ដងអញ្ចឹងប្រសិនបើតាមនិយមនៃអ្វីដែលអ៊ូឡាម៉ាបានបកស្រាយនេះអញ្ចឹងបើក្នុងករណីដែលស្ត្រីម្នាក់គាត់បំបើទីរក់ម្នាក់ដែលទីរក់នោះមិនមែនកូនរបស់គាត់ទេអញ្ចឹងគាត់បំបើទៅនេះមានអមណពេលដែលគាត់កំពុងតែរវល់បំបើផងបានបន្តិចគាត់រុញគាត់ទាញក្មេងនឹងចេញគាត់ទៅធ្វើការងាររបស់គាត់បន្ទាប់មកគាត់ស្ទុះមកបំបើទៀតបន្ទាប់មកគាត់រុញចេញទៀតដោយសារគាត់រវល់ការងារនេះអានឹងមិនចាត់ទុកថាជាការមិនអាយរាប់ថាម្ដងបានទេអញ្ចឹងការនិយមនៃរបស់អ៊ូឡាម៉ាសំដៅទៅលើថាតាល់តែក្មេងនឹងគឺមុំខ្លួនឯងពេលដាក់ទៅវាអឹមរហូតដល់ឡើយវាចប់វាក្អែចេញជាធម្មតាកាលណាវាឆ្អែតគឺវាងាកចេញមកហើយជាក្មេងអានឹងបានចាត់ទុកថាម្ដងអញ្ចឹងម្ដងប៉ុណ្ណឹងលុះត្រាតែអានឹងថាម្ដងអញ្ចឹងបើសិនជា5ដងលើនឹងលើ5ដងច្បាប់ត្រូវបានចាត់ទុកថាខ្លាយទៅជាកូនបំបើរបស់ស្ត្រីនោះហើយមានម្ដាយបំបើហើយអញ្ចឹងនេះគឺជាលក្ខខណ្ឌនៃការកំណត់ពាក្យហានម្ដងនេះគឺតតែមួយឆ្អែតអញ្ចឹងយើងមើលនៅលើការលើកឡើងនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមមួយទៀតថាឡាទូហារីមុលអ៊ីមឡាយ៉ាវ៉ាឡាអ៊ីមឡាយ៉ាតាននឹងសម្ដីរបស់លោកមួយទៀតណាវ៉ាឡាមាសាទូវ៉ាឡាមាសាតានមានន័យថាប្រហាក់ប្រហែលគ្នាអត្តន័យមានន័យថាពាក្យថាមិនទាន់ចាត់ទុកថាហារ៉ាមទេមានន័យថាមិនមែនហារ៉ាមរៀបការទេដោយសារមូលហេតុនៃការបំបើនោះបើសិនជាការបំបើនោះម្ដងឬក៏ពីរដងមានន័យថាវាបើតែម្ដងឬក៏ពីរដងអានេះគឺអត់ទេអត់ចាត់ទុកថាហារ៉ាមទេដូចនិយាយខាងដើមវាទាល់តែ5ដងឡើងទៅលើនេះគឺជាអ្វីដែលជាការលើកឡើងនៅលក្ខខណ្ឌទី1សម្រាប់ការបំបើមួយដែលចាត់ទុកថាជាការបំបើមួយឈានដល់ការបរិហារមលុះត្រាតែ5ដងឡើងទៅលើលក្ខខណ្ឌទី2គឺការបំបើនោះឲ្យស្ថិតនៅក្នុងរង្វង់2ឆ្នាំមានន័យថាម្ដងក៏ដោយ5ដងនោះគឺស្ថិតនៅក្នុងរង្វង់2ឆ្នាំប្រសិនបើ5ដងនោះលើសពី2ឆ្នាំក៏មិនចាត់ទុកថាជាការបំបើមួយដែលនាំឲ្យហាមនៅក្នុងការរៀបអាពាហ៍ពិពាហ៍ដែរមានន័យមិនខ្លាយទៅជាពោះមួយមិនខ្លាយទៅជាម្ដាយនៃការបំបើទេអញ្ចឹងមានន័យថាលក្ខខណ្ឌទី2នេះសំខាន់ទី1គឺចំនួន5ដងឡើងទី2អាយុកាលរបស់វាមិនលើសពី2ឆ្នាំទេបើលើសពី2ឆ្នាំហើយ5ដងក៏ដោយក៏មិនចាត់ទុកជាការមួយដែលនាំដល់ឈានដល់ការคลายទៅជាម្ដាយបំបើឬក៏ពោះមួយក្នុងការបំបើទេដាច់ខាតដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលទ្រង់បានរំលឹកអំពីរយៈពេលនៃការបំបើកូនសម្រាប់មនុស្សទូទៅនៅក្នុងបន្ទូលរបស់អល់ឡោះថាវលវ៉ាលីដាតយូរដីអានអូឡាដហុនហូលៃនីកាមីលៃនីលីម៉ានអរ៉ាដអាយូទីមរ៉ដាមានន័យថាសម្រាប់ស្ត្រីដែលមានកូនគឺគាត់អាចបំបើកូនរបស់គាត់នេះចំនួន2ឆ្នាំពេញហូលៃនីកាមីលៃ2ឆ្នាំពេញចំពោះបុគ្គលណាហើយដែលចង់បំពេញការបំបើនោះឲ្យគ្រប់ចំនួនមានន័យថាការបំបើដែលគ្រប់ចំនួនពេញលេងគឺ2ឆ្នាំ
នេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់អញ្ចឹងមានន័យថាយើងអាចអ្នកដែលបំបានអាចថាមួយឆ្នាំជាងឲ្យតែក្រោម2ឆ្នាំគឺគាត់មានសេរីភាពក្នុងអាចជ្រើសរើសប៉ុន្តែពេញរបស់វាគឺ2ឆ្នាំត្រង់ចំណុចនេះអូឡាម៉ាបានបកស្រាយថាដល់អល់ឡោះកំណត់ថារយៈពេល2ឆ្នាំនៃការបំបើនេះដោយសារអីដោយសារការបំបើក្នុងអំឡុងពេលនេះគឺទឹកដោះម្ដាយនេះទឹកដោះស្ត្រីនេះគឺអាចផ្ដល់ឲ្យទារកនេះនៅការលូតលាស់មានន័យថាការលូតលាស់របស់ក្មេងក្នុងដំណាក់កាល2ឆ្នាំនេះគឺជាការលូតលាស់ដោយសារទឹកដោះម្ដាយអញ្ចឹងមានន័យថាការណាររំលងផុត2ឆ្នាំក្មេងនឹងអាចហូបបានអាចហូបចំណីនេះហូបចំណីនោះអញ្ចឹងទឹកដោះនេះគឺវាអត់មានផលរុញច្រានក្មេងនោះតាមឲ្យរីកចម្រើនខ្លាំងតាមរយៈទឹកដោះទេអញ្ចឹងមានន័យថាចំណុចនេះហើយដែលអ៊ុលម៉ាដាក់លក្ខខណ្ឌថាការបំបើដោះលូត្រាខ្លាយទៅជាពោះមួយឬខ្លាយជាម្ដាយនៃការបំបើនេះលូត្រាតែកម្រិតត្រឹម2ឆ្នាំចុះមកក្រោមអញ្ចឹងយើងសរុបសេចក្តីមកថាលក្ខខណ្ឌទាំងពីរនេះមួយគឺចំនួនទី2គឺរយៈពេលអញ្ចឹងប្រសិនបើចំនួន5ដងហើយក្រោម2ឆ្នាំគឺចំនួនគ្រប់គ្រាន់ហើយឬក៏ការបំបើនេះគឺរយៈពេលក្រោម2ឆ្នាំហើយវាគ្រប់ចំនួនហ្នឹងអានឹងបានចាត់ទុកថាក្មេងនោះខ្លាយទៅជាក្មេងរបស់ស្ត្រីដែលបំបើឬក៏ពោះមួយស្រីរបស់គេតាមរយៈការបំបើនេះឯងផ្ទុយទៅវិញប្រសិនបើឧទាហរណ៍ថាក្មេងខ្លះឬក៏តម្រូវការខ្លះមិនដល់2ឆ្នាំមកវាគ្រប់ចំនួនទៅហើយឧទាហរណ៍ថាម្ដាយបង្កើតរបស់ទារកគាត់រវល់ជាពិសេសដែលត្រូវប្រុងប្រយ័ត្នបំផុតគឺជាដូនមួយនេះឯងមានន័យថាពោះមួយស្រីហ្នឹងក៏មានកូនរៀងខ្លួនយន្តការពោះមួយគាត់ក៏រវល់ទៅអញ្ចឹងគាត់ឲ្យកូនរបស់គាត់ទៅបំបើម្ដាយមីងរបស់វាឬក៏អ៊ំរបស់វាហ្នឹងឯងអញ្ចឹងតែពេលហ្នឹងឯងត្រូវប្រយ័ត្ននៅពេលដែលរៀបការត្រូវបណិតអានឹងមែនទែនខ្លែងលុះខ្លាយទៅជាពោះមួយនៃការបំបើហើយយើងអត់ដឹងដល់ពេលរៀបការឲ្យគ្នាហើយដឹងថារឿងនេះអ្នកទាំងពីរបានបើកដោះជាមួយគ្នាខ្ល้ายទៅជាពោះមួយនឹងហើយអញ្ចឹងវាយឹបត្រឹមតែបំបែកការរៀបការនៅបន្ទាន់អញ្ចឹងវាមានវិបត្តិសារីកើតឡើងអញ្ចឹងនិយាយជារួមថាប្រសិនបើក្នុងករណីដែលទៅរួមម្នាក់ឧទាហរណ៍ជួនកាលម្ដាយរបស់គាត់រវល់អញ្ចឹងក្នុងរយៈពេល3 4ខែគាត់បើករហូត15ដងបាត់ទៅហើយបើ5ដងឆ្អែតដូចនិយាយបាញ់មិញលក្ខខណ្ឌនៃការចំអែតម្ដងគឺគ្រប់5ដងទៅហើយអញ្ចឹងមានន័យថាមិនបាច់ចាំដល់2ឆ្នាំទេគឺលក្ខខណ្ឌរបស់វាគ្រប់ហើយអញ្ចឹងមានន័យថាគាត់ខ្លាយទៅជាពោះមួយឬខ្លាយទៅជាកូនរបស់ស្ត្រីដែលបំបើគាត់បាត់ហើយហើយពោះមួយកូនបង្កើតរបស់អ្នកបំបើគាត់នឹងខ្លាយទៅជាពោះមួយស្រីរបស់គាត់ដោយសារការបំបើនេះឯងអញ្ចឹងមិនសំខាន់ថាជុំបើសិនជាមិនទាន់ដល់មួយឆ្នាំមកគ្រប់5ឆ្នាំតែវាអាចចាត់ចូលជាការបំបើគ្រប់ចំនួនដែរទេគឺគ្រប់ចំនួនជាចំណុចនេះគឺជាចំណុចមួយដែលត្រូវតែមានការប្រុងប្រយ័ត្នជាពិសេសដោយលើកឡើងខាងដើមគឺជាដូនមួយដែលផ្សំផ្គុំនឹងគ្នានេះអ្នកដែលចិត្តខានៅផ្សំគុំនេះគឺត្រូវសិក្សានឹងឲ្យច្បាស់ជាងបានអ៊ុលម៉ាខ្លះគាត់បានលើកឡើងថាត្រូវមានកំណត់ត្រាឧទាហរណ៍ថាឲ្យកូនក្មេងម្នាក់នឹងបើចំនួនបានឆ្អែតម្ដងឬពីរដងកំណត់ត្រាថ្ងៃខែឲ្យច្បាស់ទៅព្រោះដោយសារអីជៀសវាងបញ្ហាកើតឡើងហើយកំណត់ត្រានេះបើសិនជាដឹងទាំងអស់គ្នាវាកាន់តែប្រសើរដោយសារអីព្រោះអ្នកជួនកាលអ្នកដែលឲ្យបើម្ដាយដែលឲ្យបំបើនេះគាត់អាយុក៏ខ្លីមុនក្មេងនេះវាធំធាត់ហើយផ្សំគុំនឹងគ្នាអញ្ចឹងវាទៅជារឿងមួយភ្លេចព្រោះវាកើតមានសម័យនប៊ីយើងមូហាម៉ាត់សុសឡាមអ្នកទាំងពីរហ្នឹងគឺបើកដោះជាមួយស្ត្រីម្នាក់តែមួយអញ្ចឹងអ្នកទាំងពីរនេះខ្លាយទៅជាពោះមួយនឹងគ្នាក៏ប៉ុន្តែម្ដាយបំបើកដោះនេះគឺពេលដែលអ្នកទាំងពីរហ្នឹងរៀបការធំដុំរៀបការមួយគ្នាគាត់អត់នៅទេតែក្រោយពីគេរៀបការហើយគាត់បានវិលមកវិញក៏ប្រាប់ថាហេតុអីបានជាអ្នកទាំងពីរនេះយកគ្នាជាប្តីប្រពន្ធហើយពួកអ្នកទាំងពីរជាអ្នកដែលបើកដោះគាត់តែមួយអញ្ចឹងអ្នកទាំងពីរជាពោះមួយដោយសារការបំបើកដោះអញ្ចឹងវិបដិសារីកើតឡើងទោះបីជាវិបដិសារីកើតឡើងយ៉ាងណាក៏ដោយការស្រឡាញ់កើតឡើងពីរវាងបុរសស្ត្រីដែលជាបានគ្នាជាប្តីប្រពន្ធយ៉ាងណាក៏ដោយហូកុំត្រូវតែផ្ដាច់ដឹងម៉ោងណានាទីណាគឺផ្ដាច់ពួកអ្នកទាំងពីរជាពោះមួយនឹងគ្នាមិនអាចយកគ្នាជាគ្រួសារបានទេអញ្ចឹងកន្លែងនេះ
ស្ត្រីដែលខ្លាយទៅជាពោះមួយដោយសារការបំបៅម្ដាយហើយជាពោះខ្លាយជាម្ដាយដោយសារការបំបៅឬក៏ម្ដាយមីដោយសារការបំបៅនេះគឺហារ៉ាមលើបរិះនេះជាអមតៈមិនអាចមានឱកាសណាមួយថានឹងអាចរៀបការជាមួយគ្នាឡើងវិញបានទេអញ្ចឹងបានជាសមាសភាពនេះជាសមាសភាពមួយក្នុងចំណោមបណ្ដាសមាសភាពដែលហាមជាអមតៈសម្រាប់បរិះនិងស្ត្រីប្រភេទនេះឯងអញ្ចឹងយើងជាសរុបមកវិញថាយើងនៅសល់នៅសល់ស្ត្រីមួយសមាជិកភាពទៀតដែលពាក់ព័ន្ធនឹងការហាមរៀបការជាមួយជាអមតៈផងដែរហើយបន្តមកបានយើងអាចនឹងចូលទៅដល់មេរៀនបន្ទាប់គឺស្ត្រីដែលអាចមានគេហៅហារ៉ាមហាមរៀបការក្នុងដំណាក់កាលមួយហើយវានឹងអាចមានដំណាក់កាលមួយផ្សេងមកទៀតគឺគាត់អាចរៀបការវិញបានអញ្ចឹងអ៊ីនសាអល់ឡោះគឺយើងនឹងរំលឹកគ្នានៅមេរៀនបន្ទាប់ហើយវសល្លាណាប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាប៊ីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ី